វីរិយកថាគឺសេចក្តីអធិប្បាយអំពីព្យាយាម ប្រជាជនក្នុងលោកដែលតាំងកសាងផ្ដើមឡើងជាបឋមនោះគឺរៀនសិលសាស្ត្រទាំងពួង ឬស្វែងរកទ្រព្យសម្បត្តិដោយហត្ថកម្មជាដើម អាស្រ័យដោយអ្វីជាអាស្រ័យដោយវីរិយៈព្យាយាម តែប្រាសចាកវីរិយៈហើយនឹងកសាងធ្វើការអ្វីមិនសម្រេចទាំងអស់ វីរិយៈនេះជាសាធារណៈទូទៅលើវិជ្ជាទាំងពួង ហើយជាទីកាត់បងនូវទម្លាប់ខ្ជិលច្រអូសនេះចេញតាមធម្មតា មនុស្សកើតមកគ្មានវិជ្ជាសោះហៅថាល្ងង់ល្ងឹត លុះដល់មានព្យាយាមរៀនសូត្រដោយមាតាបិតា ឬរាជការជួយឧបត្ថម្ភដាស់តឿន ទើបកើតវិជ្ជាចេះដឹងឡើង រីវិជ្ជានេះជាទីផ្លូវបង្កើតប្រាជ្ញា និងទ្រព្យសម្បត្តិ ហេតុនេះមនុស្សយើងកុំស្ថិតនៅជាមនុស្សធម្មតា គឺកើតឡើងល្ងង់នៅជាល្ងង់ ក្រនៅជាក្រនោះឡើយ ត្រូវប្រែទៅតាមសម័យដែលរាប់អានថាល្អពិតយកមកនមស្ការទុកដាក់ក្នុងចិត្តជានិច្ច កិរិយាដែលប្រែប្រួលពីមនុស្សធម្មតាបានដូច្នេះ ត្រូវឲ្យលះបង់ខ្ជិលច្រអូសចេញ ឲ្យមានវីរិយៈរៀនសូត្រសិលសាស្ត្រ និងខំធ្វើការងាររកទ្រព្យសម្បត្តិឲ្យមានឡើង គឺវិជ្ជា ឬវត្ថុអ្វីដែលមិនមាននោះត្រូវព្យាយាមរៀនរកឲ្យមានឡើង គឺមានឡើងហើយត្រូវព្យាយាមឲ្យរឹតតែចេះដឹងមានច្រើនឡើងតទៅទៀត នេះវីរិយៈខាងគតិលោក វីរិយៈគតិធម៌វិញហៅថាសម្មាវាចាមោព្យាយាម ដ៏មានប្រពៃមាន4យ៉ាងគឺ អកុសលចិត្តឯណាមិនទាន់បង្កើតឡើង ត្រូវព្យាយាមបំបាត់កុំឲ្យបង្កើតឡើង 2. អកុសលចិត្តឯណាបង្កើតឡើង ត្រូវព្យាយាមលះបង់ចោលចេញ 3. កុសលចិត្តឯណាមិនទាន់បង្កើតឡើង ត្រូវព្យាយាមឲ្យមានឲ្យកើតឡើង 4. កុសលចិត្តឯណាបង្កើតឡើងហើយត្រូវព្យាយាមឲ្យរឹតរឹងតែបង្កើតឡើងតទៅទៀត រីសិលសាស្ត្រខាងលោកខាងធម៌ក្តី ទ្រព្យសម្បត្តិធនធានក្តី កើតមានឡើងដោយកិរិយារៀនរកដូចពាក្យទំនាមថា ចេះព្រោះរៀនមានព្រោះរក តាមសតិនិងតម្រេះតិចច្រើនប្រៀបដូចខ្សែស្ទង់ទឹក បើខ្សែវែងក៏ដឹងជ្រៅ បើខ្សែខ្លីក៏ដឹងរាក់ តាមធម្មតាវាសនានឹងបង្អង់ឈប់ពុំបាន ឯការងារមានប្រភេទច្រើនសន្តាន នឹងធ្វើការមួយមុខអស់ការនោះហើយឈប់ដើរលេងនោះហៅថាមិនល្មមនឹងចិញ្ចឹមជីវិតបាន ព្រោះហេតុអ្វី ព្រោះថាព្រោះខ្ជិលក៏មាន ព្រោះមិនយល់ផ្លូវរកស៊ីឲ្យនាំឲ្យទុញទាល់គំនិតក៏មាន ដោយហេតុមិនរៀនសិលសាស្ត្រខាងជំនួញ ហេតុនេះបានជាសម្ដែងថា វីរិយៈជាមូលហេតុឲ្យកើតប្រាជ្ញាក្រាស់ដូចផែនដីដែលប្រះចាកវីរិយៈហើយ តែប្រះចាកវីរិយៈហើយប្រាជ្ញានោះក៏សាបសូន្យបាត់ទៅ អធិប្បាយថាតម្រេះវិជ្ជាទាំងពួងត្រូវស្វធ្យាយឲ្យរឿយៗ តែគ្មានវីរិយៈស្វធ្យាយហើយនឹងភ្លេចវង្វេងបាត់ទៅ ប្រៀបដូចជាផ្ទះ បើលិចបែកបាក់ត្រូវជួសជុលឲ្យឆាប់ បើមិនជួសជុលនឹងវិនាសខូចទៅជាអសាឥតកា ម្យ៉ាងទៀតដូចជារូបកាយ ឬវត្ថុជាបរិក្ខារ ត្រូវតែជម្រះឲ្យស្អាត កុំឲ្យក្អែល ឬច្រេះស្នឹម នឹងចម្រើនស្ថិតស្ថេរចីរកាលតទៅ នេះមានឧបមាដូចម្តេច មានឧបម័យដូចតម្រេះវិជ្ជាដូច្នេះឯង សម័យនេះនឹងចង្អុលឲ្យឃើញថាវីរិយៈធ្លាក់ក្នុងស្រុកប្រទេសណា ស្រុកប្រទេសនោះច្រើនមានភោគសម្បត្តិ និងសិលសាស្ត្រប្រើការគ្រប់យ៉ាងដែលធ្វើការក្នុងលោកសមដូចពុទ្ធសុភាសិតថា ពហុសច្បញ្ចាសព្បញ្ចា
អេតាំមាំងកមុតតាមាំង អធិប្បាយថាសេចក្តីស្ដាប់ច្រើននិងរៀនយកនូវសិលសាស្ត្រជាមង្គលដ៏ឧត្តមជាទីឲ្យចម្រើនក្នុងលោកនិងបរលោក ភាសិតនេះជាពាក្យប្រដៅវិសេសណាស់ យើងគប្បីប្រណិប័ត្នតាមគប់ធ្វេសប្រហែសដើម្បីបំបាត់នូវពាក្យពោលផ្សំនឹងខ្ជិល ថាខំរៀនខំរកអីពេកស្រេចនៅសំណាងនោះចេញ ព្រោះយើងមើលមិនឃើញទៅខាងមុខដូចម្តេចសូម្បីព្រះពុទ្ធអង្គកាលពុំទាន់បានត្រាស់ក្នុងបច្ឆិមជាតិនោះទ្រង់មានវិរិយៈធ្វើទុក្ករកិរិយា 6 ព្រះវស្សា ទើបបានត្រាស់មិនបាននៅផ្ទំស្ងៀមចាំសំណាងនោះឡើយ ហេតុនេះត្រូវតាំងវិរិយៈរៀនវិជ្ជាឬធ្វើការឲ្យឆាប់ៗទើបបានសម្រេចប្រយោជន៍ដោយខំផ្សំនឹងសំណាងកសាងនោះឯង សមដូចភាសិតថាឲ្យមានវិរិយ៉ាងសច្ចាំងកុសល ន័យមួយទៀតអ្នកមានវិរិយៈត្រូវឲ្យប្រកបដោយឥរិយាបថ 4 យ៉ាង គឺដេកដើរឈរអង្គុយឲ្យស្មើគ្នា តែឲ្យច្រើនជ្រុលទៅដោយឥតឥរិយាបថណាមួយនោះនឹងបង្កើតឡើងនូវសមុត្ឋានរោគ តែប្រទេសយើងមិនសូវមានអ្នកណាព្យាយាមជ្រុលពេកនោះទេ ច្រើនតែរៀនចេះល្មមធ្វើការបានសន្មតថាចេះហើយក៏ឈប់ទៅ ឯអ្នកធ្វើការងារក៏ដូចគ្នាច្រើនពោលពាក្យភ័ន្តច្រឡំផ្សំនឹងខ្ជិលថាកុំលោភពេក រីផ្លូវធ្វើការងាររករបរគឺជួញប្រែធ្វើស្រែចម្ការច្បារដំណាំជាដើមនោះឈ្មោះថាធ្វើការប្រឆាទុក្ខ ហៅថាសម្មាអាជីវោ ចិញ្ចឹមជីវិតដោយប្រពៃ ឯហៅថាលោភនោះគឺចិញ្ចឹមជីវិតដោយមច្ឆាជីវៈ មានលួចទ្រព្យគេជាដើម ឯកិច្ចដែលវិរិយៈធ្វើការងារមិនធ្វេសប្រហែសប្រយ័ត្នមិនឲ្យខូចខាតនេះជាមង្គលដ៏ប្រសើរក្នុងឥទ្ធិលោកនិងបរលោក សម្ដែងមកតាំងពីដើមបទរហូតដល់ទីបញ្ចប់បទ សន្មតថាចប់ដោយសង្ខេបនេះដើម្បីឲ្យឃើញថាសិលសាស្ត្រនិងភោគសម្បត្តិបង្កើតឡើងនាំថ្កើងដល់ស្រុកនគរ នេះដោយវិរិយៈនេះជាទីទ្រទ្រង់នូវវិជ្ជានិងសម្បត្តិទីកម្ចាត់បងនូវល្ងង់ខ្លៅ និងខ្សត់អត់ឃ្លានថោកថយជាដែនឲ្យរុងរឿងទៅនាអនាគតកាល អ្នកឧកញ៉ា សុភាធិបតីសុ